ជារឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលសម្រាប់ទស្សនិកជនខណៈដែលតារាចម្រៀងអ្នកនាង NG បានបង្ហាញក៏ដូចជាបង្ហើបសំនៀងសាជាថ្មីនៅក្នុងសិល្បៈក្រោយពីសំងំសាងគ្រួសារជាមួយនឹងស្វាមីដែលត្រូវបានគេស្គាល់ថាជាប្អូនប្រុសម្ចាស់ហាងលក់សម្លៀកបំពាក់រយុទ្ធយ៉ាងមានក្តីសុខនៅក្នុងនោះផងដែរចំពោះការវិលត្រឡប់មកប្រឡូកនៅក្នុងសិល្បៈលើកនេះអ្នកនាង NG បាននាំយកបទថ្មីមួយបទដែលមានចំណងជើងថាអូនរងចាំបងពិតជាពីរោខ្លាំងណាស់ហើយអ្វីដែលពិសេសនោះគឺបទថ្មីនេះគឺជាស្នាដៃនិពន្ធទំនុកច្រៀងផ្ទាល់របស់អ្នកនាងថែមទៀតផងជាការបាត់ថ្មីថ្មីនេះ NG បានចេញបទចម្រៀងថ្មីដែលមានចំណងជើងថាអូនរងចាំបងពិតជាមានបង្កប់នូវអត្ថន័យនិងមានការបកស្រាយពីរោះមិនធម្មតាជាមួយនឹងបទថ្មីរបស់ NG ហាក់ទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់អ្នកគាំទ្រខណៈដែលបទនេះក្រាន់តែចេញមិនទាន់បានប៉ុន្មានផងក៏មានការចូលស្ដាប់យ៉ាងច្រើនគួរឲ្យកត់សម្គាល់ពីសំណាក់មហាជនអ្នកគាំទ្រផងដែរដោយឡែកបើក្រឡេកទៅមើលជីវិតរស់នៅរបស់តារាស្រីរូបនេះអ្នកនាង NG ពេលនេះកំពុងតែរស់នៅក្នុងគ្រួសារដ៏មានសុភមង្គលជាមួយស្វាមីក្នុងជីវភាពហ៊ឺហានិងចំនួនពេញដៃប៉ុន្តែយ៉ាងណារហូតមកដល់ពេលនេះនាងមិនទាន់មានកូនប្រឡែងលេងនៅឡើយទេយ៉ាងណាមិញចំពោះការវិលត្រឡប់ចូលសិល្បៈវិញលើកនេះពីសំណាក់តារាចម្រៀងអ្នកនាង NG ពិតជាធ្វើឲ្យអ្នកគាំទ្រជាច្រើនរបស់អ្នកនាងសប្បាយចិត្តយ៉ាងខ្លាំងបាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរបស់អានៅពេលនេះខ្ញុំបានគ្រឿងសូមណែនាំបងប្អូនស្គាល់នៅគម្រោងដីឡូម៉ាកឡែនគម្រោងដីឡូម៉ាកឡែនរបស់យើងខ្ញុំបើសិនជាបងប្អូនទស្សនិកជនបានទៅមើលដល់ទីតាំងផ្ទាល់ជឿជាក់ថាបងប្អូននឹងពេញចិត្តស្ដុកតែម្ដងព្រោះគម្រោងដីឡូថាល្អបំផុតនៅចំកណ្ដាលទីមខិតបងខ្មុំជាប់នឹងផ្លូវភ្លោះនិងអាគីប៉ាហើយខាងកើតជាប់នឹងទន្លេសុបនិមិត្តសម្បូរទៅដោយផ្សារសាលារៀនមន្ទីរពេទ្យកំពុងតែអភិវឌ្ឍខ្លាំងមែនទែនម៉ាកឡែនគម្រោងដីឡូនៅចំកណ្ដាលទីមខិតបងខ្មុំតម្លៃសមរម្យហើយបងប្អូនអាចបង់រំលោះដោយគ្មានការប្រាក់ 0% តម្លៃចាប់ពី $3,900 ឡើងទៅព្រមទាំងថែមជូននឹងការបញ្ចុះតម្លៃ 10% ថែមទៀតផង